យើងមានពេល45នាទីដើម្បីបញ្ជាក់ថាស៊ីម៉ងណាបូបបានលឿននិងងាយស្រួលជាងខាងឆ្វេងដៃប្រើស៊ីម៉ងធម្មតាចំណែកឯខាងស្ដាំដៃប្រើស៊ីម៉ងបូបខេស៊ីមិនឃើញទេស៊ីម៉ងធម្មតាមិនស្អិតជាប់ជញ្ជាំងបានល្អឡើយហើយខ្ជះខ្ជាយស៊ីម៉ងច្រើនទៀតចំណែកឯស៊ីម៉ងបូបខេស៊ីមិនងាយស្រួលបូបព្រោះវាស្អិតជាប់ជញ្ជាំងបានល្អធ្វើឲ្យផ្ទៃបូបរលោងស្អាតនិងបូបបានលឿនហើយងាយស្រួលអ្នកណាក៏អាចធ្វើបានព្រោះស៊ីម៉ងបូបខេស៊ីមិនមានរូបមន្តស្អិតជាប់ល្អជួយឲ្យផ្ទៃបូបរលោងស្អាតនិងបូបបានលឿនដូច្នេះពេលក្រោយសូមប្រើស៊ីម៉ងបូបខេស៊ីមិនដើម្បីគេហដ្ឋានស្រស់ស្អាតគ្មានស្នាមប្រេះ